ទិញមកយកមកហុចឲ្យយាយហើយយាយសួរឲ្យដូនហើយយកឆ្នាំនឹងបានមកឲ្យយាយឆ្នាំនឹងឈ្មោះអី ណាមិនទៅ ហើយកែវឆ្លើយថាយាយភាសាចុះឆ្នាំនឹងប្រែថាបកែណាឈ្មោះស្មិចតា ស្មិចតា អើយាយបើនឹងស្មិចស្មិចតាអញពើអញសុកចិត្តងាប់ណែអស់ឲ្យឈ្មោះតាចឹងយករបស់ចោលយកយកដូរដូរដូរ តាប្លុកគឺបានណា ដូរទៅបានកង់ពោបាននៃកាល់ស្យូមអីមកផាប់ទៅបានទៅបាទ អើមិនទៀត បានអាមួយអាទិត្យក្រោយមានកូនគេដែលនៅក្បែរផ្ទះហ្នឹងគេទិញត្រាក់ទ័រមក នឹងមកមិន យាយទៅមួយចុងអានេះស្អីគេក្រហមអាលូអានោះថាត្រាក់ទ័ររាយ៉ាងយកមកធ្វើអីយាយហ្នឹងជួដី អឺ អត់ជួដីអានេះជួមួយថ្ងៃបានប្រហែល50ចៅអរដល់មួយថ្ងៃចិត្ត10ហាត់ហើយយាយ អូណែមិនទៀត អូណែជួដីខ្ញុំជួតាមជួដីខ្ញុំ អឺ ហើយយាយក៏សួរថាអូនអាហ្នឹង brand វាម៉ាកវាស្អីគេ និយាយស្គាល់ប្រទេស អើ brand ម៉ាកអី អឺ ចាចៅឆ្លើយអាហ្នឹងឲ្យត្រាក់ទ័រម៉ាកពុយបតា តាទៀតហើយ អើលោកទៅពុយបតាយាយដែរធ្វើមកជួដីហើយអញនឹងគុំគុំមកតាហ្នឹង អូតាតាអត់បង បាន7ថ្ងៃក្រោយចៅហ្នឹងមានទូរស័ព្ទឲ្យមើលយាយមើលហើយរឿងអើរឿងបន្សត់រឿងថៃហ្នឹងហើយ អូថៃទៀត បាទដល់មើលរឿងថៃហ្នឹងយាយអត់ច្បាស់ចៅទៅរកវ៉ែនតាមកយាយយាយ យកមកទៀត យាយកាច់ចោលទៀត អើ អញស្អប់ណាស់អត់ដល់វ៉ែនតាអញបវ៉ែនយាយអញពាក់ ចាចាំបានថានឹងតាក្តៅយាយក្តៅនេះអធិស្ឋានឲ្យគ្នាទៅ បាទលើកសរុបដីមកកុំឲ្យយាយខំតាដល់យើងចាស់ទៅណាបុរាណលោកថាចេះ ចា កុកហៅល្មិចគង់ងាប់ទៅដីខ្លារស់ក្នុងព្រៃគង់តែគេចាប់បានត្រីហែលក្នុងទឹកគង់តែវាងាប់ទៅចាំចោលទាំងប្រមាណគង់តែបានលេខគុក ចាំខ្ញុំធ្វើ សាច់សល្អចេញស្រីគង់តែចាស់យើងតែចាស់អាយុ95ទៅ120ណាបងណា អើយចា សាច់សល្អចេញស្រីគង់តែចាស់ស្រឡាញ់គ្នាណាគង់តែជួបទុកអ្នកដែលអួតខ្លាំងពេកគង់តែបាក់មុខអ្នកដើរបោកអ្នកស្រុកគង់តែគេដឹងកើតមកជាមនុស្សគង់តែស្លាប់ឃើញទេ ចា គួរតែប្រញាប់រកទីពឹងធ្វើបុណ្យដាក់ទានឲ្យពេញចំហឹងព្រោះយើងមិនដឹងជាតិរយនៅថ្ងៃណាបាទយើងចូលជួបភូមិបាលហើយបាទស្អាតណាស់បាទលោកមិនបានដល់មានបាទមានបច្ចុប្បន្នមានអាយុប្រមាណហើយទៀតអត់ដឹងអាយុខ្លួនឯងផងសង្ស័យសង្ស័យបថយអាយុខ្លួនឯងព្រោះចឹងពូតចឹងគេសួរដឹងថា32 32 ដល់32ទេ ព្រោះឡើងសេរីទៀតហ៊ានចង់ឡើងសេរីទៀតទេទៀត អត់ទេទៅរយ បានតាមបានតាមមួយនឹងពេញចិត្តស្ដោហើយអរគុណនឹងមានបុតទាំងអស់ប្រហែលទៀត ពី អៀការហើយប្រហែលនេះហ៎ តែមួយ ចឹងបានមិនតែនឹងមួយទៀត ចា អូសូមគោរពរាប់អានទុកឲ្យមួយថ្ងៃក្រោយទៀតសូមរាប់អានផងគោរពរាប់អានទុកឲ្យមួយថ្ងៃក្រោយ អូហ្នឹងហើយររសិល្បៈឯណាជារកចឹងតែលោកពេញ ហើយលោកបានមករោងទៀតអាកូនក្រោយ ចាហ្នឹងហើយ អរគុណថ្ងៃនឹងរៀបប្រហែលតុប៉ាប៉ា65 65 65បើមកតុក10កែវ តប10កែវឡើងប្រហែលហើយ ចប់100 ហេ 100កែវទៀមហើយ